សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពេលណានាងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាគួរឲ្យសង្វេគណាស់សាលាបឋមសិក្សាធ្វើពីឈើចំនួន3ខ្នងត្រូវភ្លើងឆាបឆេះខ្ទេចអស់ហើយពេលនេះកំពុងត្រូវការជំនួយសូមសប្បុរសជនមេត្តាជួយពួកគាត់ផងជាពិសេសអាណិតក្មេងៗក្រីក្រទាំងនេះណាស់កាលពីម្សិលមិញនេះថ្ងៃទី10ខែមិថុនាឆ្នាំ2019ម្ចាស់ Facebook ម្នាក់ឈ្មោះអៀមច័ន្ទដល់ក្តីសង្វេគចិត្តព្រោះដឹងថាសាលាបឋមសិក្សាយុគន្ធរដែលស្ថិតនៅឃុំធ្នុកទ្រូត្រូវបានភ្លើងឆប់ឆេះគ្មានសល់ទៅធ្វើការប្រកាសតាមបណ្ដាញសង្គមរបស់ខ្លួនបានធ្វើការអំពាវនាវដល់សាធារណជនមេត្តាជួយឧបត្ថម្ភជាសម្ភារៈឬជាថវិកាទៅដល់សាលានេះដើម្បីដំណើរការបង្រៀនជាបន្តអសនឡើងវិញម្ចាស់ Facebook រូបនេះក៏បានបញ្ជាក់បន្ថែមទៀតថាខ្ញុំបាទនឹងថ្នាក់ដឹកនាំសាលាបឋមសិក្សាយុគន្ធរស្ថិតនៅឃុំធ្នុកទ្រូស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងចាខេត្តកំពង់ឆ្នាំងសូមធ្វើការអំពាវនាវដល់សាធារណជនបងប្អូនមិត្តភ័ក្តិទាំងអស់មេត្តាជួយឧបត្ថម្ភជាសម្ភារៈឬជាថវិកាទៅដល់សាលាដើម្បីដំណើរការបង្រៀនជាបន្តអសនឡើងវិញផងពីព្រោះកាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2019នេះសាលាបានជួបគ្រោះអគ្គិភ័យឆាបឆេះទាំងស្រុងដោយបាត់បង់អគារសាលាធ្វើអំពីឈើចំនួន3ខ្នងនិងសម្ភារៈប្រើប្រាស់បង្រៀនប្រចាំថ្ងៃទាំងអស់អាស្រ័យហេតុនេះសូមសាធារណជនបងប្អូនមិត្តភ័ក្តិទាំងអស់មេត្តាជួយឧបត្ថម្ភតាមការគួរហើយអ្វីដែលពិសេសជាងនេះទៅទៀតកុមារដែលទទួលការបង្រៀននៅសាលានេះគឺសុទ្ធតែកុមារក្រីក្រសម្រាប់លេខទូរស័ព្ទទំនាក់ទំនងដើម្បីធ្វើការឧបត្ថម្ភតាមរយៈលោកនាយកសាលា010 259 097ឬតាមរយៈទូរស័ព្ទលេខខ្ញុំមកផ្ទាល់012 66 26 20ចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចា៎សាលាបឋមសិក្សាធ្វើអំពីឈើចំនួន3ខ្នងត្រូវភ្លើងឆាបឆេះខ្ទេចអស់ហើយដែលពេលនេះកំពុងត្រូវការជំនួយហើយក៏សូមស្នើដល់សូមចាស់សប្បុរសជនទាំងអស់មេត្តាជួយពួកគាត់ផងពិសេសក្នុងសាលានេះដែរសិស្សកុមារទាំងអស់សត្វតើជាក្មេងក្រីក្រទាំងអស់អញ្ចឹងសូមសប្បុរសជនទាំងអស់មេត្តាជួយជាថវិកាឬក៏សម្ភារៈផ្សេងៗដើម្បីជួយដល់ពួកគាត់ផងតាមរយៈលេខទូរស័ព្ទខាងលើដែលនាងខ្ញុំបានផ្សាយរួចមកហើយអំបញ្ញមិញនេះចាស់នេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែងតែតាមដានរាល់ព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនេះខ្ញុំសូមអរគុណ